សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានលើកយកសាច់រឿងថ្មីមួយរឿងទៀតហើយដែលមានចំណងជើងថាការធ្វើដំណើរផ្សងព្រេងរបស់កូនអណ្ដើកមាសគឺនេះដែរគឺបន្តពីវគ្គ1គឺមានចំណងជើងថាសង្គ្រាមដណ្ដើមស្គាល់គ្នាដែលអេដមីនបានសម្រាយចែកជូនបងប្អូនរួចមកហើយហើយវគ្គ2នេះគឺបន្តពីវគ្គ1ហើយវគ្គនេះដែរនិយាយពីការធ្វើដំណើរផ្សងព្រេងរបស់កូនអណ្ដើកមាសបន្តទៅទៀតជាមួយនឹងមិត្តភ័ក្តិរបស់គេដែលពួកគេហ្នឹងគឺត្រូវតែជួយគ្នាទៅវិញទៅមកដើម្បីឲ្យបានមកជួបជុំគ្រួសារវិញអញ្ចឹងកុំឲ្យខាតពេលយូរយើងអាចចូលរួមកំសាន្តជាមួយនឹងខ្ញុំនឹងសម្រាយចែកជូនដល់បងប្អូនដើម្បីកំសាន្តដូចតទៅរឿងនេះដែរបានចាប់ផ្ដើមឡើងនៅពេលដែលក្រុមគ្រួសារអណ្ដើកមាសបាននាំកូនប្រពន្ធគេមករកផ្លែឈើនៅក្នុងព្រៃអញ្ចឹងគ្នាយើងតមកគេបេះបានផ្លែឈើមួយរួចគឺធ្វើដំណើរដើម្បីទៅទីលំនៅរបស់គេវិញចំណែកឯអាពៅរបស់គេហ្នឹងគេបានកលេចទៅឃើញផ្លែពណ៌មួយនៅកបិតព្រៃគេក៏អត់ទៅដែរគេក៏ងាកហើយចេញទៅដើម្បីទៅយកផ្លែពណ៌នោះរួចគេក៏បានពំផ្លែពណ៌ហើយយ៉ាងស្ដាប់ដួសដើម្បីមកផ្ទះណែពុកម្ដាយគេពេលដល់ផ្ទះវិញស្រាប់តែបាត់កូនពៅមួយគេក៏ហើរត្រឡប់មកវិញដើម្បីរកកូនពៅរបស់គេដែលបានបាត់នោះចំណែកអាពៅរបស់គេក៏បានហើរយកផ្លែពណ៌មកដល់កន្លែងមួយក៏បានជួបនឹងក្រុមសត្វរុយធំដែលជាសត្វរុយខូចទាំងអស់នោះកំពុងតែមើលគេពំផ្លែពណ៌រួចក៏បានហើរទៅដណ្ដើមផ្លែពណ៌ពីគេរួចក៏ធាក់គេទម្លាក់ចុះមកដីដល់មកឪពុកគេក៏មកដល់ពេលឪពុកគេមកដល់ក៏បានបញ្ឆោតពួកវងរុយនោះឲ្យចេញពីកន្លែងនេះដើម្បីចាត់ការពួកគេពេលពួកគេហើរទៅស្រាប់តែអណ្ដើកមាសហ្នឹងក៏បានជួបនឹងសម្បុកពីងពីងមួយរួចគាត់ក៏បានបញ្ឆោតពួកវងរុយនោះដើម្បីឲ្យហើរមកឲ្យជាប់សម្បុកពីងពីងនោះពេលដែលពួកគេហើរទៅក៏បានជាប់នឹងសម្បុកពីងពីងនោះដោយសេចក្តីប្រាថ្នាមែនរួចគាត់ក៏បានត្រឡប់មកយកកូនប្រុសរបស់គាត់ទៅនៅក្នុងលំនៅឋានរបស់គាត់វិញផងដែរនិយាយពីក្រុមសម័យខ្មែរនេះវិញពួកគេកំពុងតែធ្វើដំណើរតាមដងផ្លូវកំពុងតែរកឬក៏អ្វីដែលអាចហូបបានគេកំពុងតែដើរនោះស្រាប់តែបានជួបនឹងពួកសម័យក្រហមទៀតលុះក្រោយមកគេក៏បានធ្វើដំណើរទៅមុខទៀតក៏បានជួបនឹងផ្ទះមួយគេក៏ចូលលើមើលតាមប្លោះតូចៗក៏ឃើញបរិមម្នាក់កំពុងអង្គុយហូបអាហារនៅក្នុងផ្ទះគេក៏ក្លែងមើលទៅក៏ឃើញធុងស្ករជាច្រើននៅក្នុងផ្ទះនោះផងដែររួចគេក៏បានធ្វើសញ្ញាដើម្បីហៅពួកគេនឹងឲ្យចូលមកមើលទាំងអស់គ្នាថាក្នុងផ្ទះនេះសម្បូរស្ករមែនតើរួចគេក៏បានចូលក្នុងចង្កឹះសោរួចធ្វើឲ្យសោធ្លាក់ធ្វើអញ្ចាស់គេភ្ញាក់ខូយកពិលចេញមកក្រៅពេលចេញមកក្រៅជាអាការដែលធ្វើឲ្យពួកគេអាចចូលទៅក្នុងផ្ទះនោះបានសម្រេចឯម្ចាស់គេក៏បានចូលទៅក្នុងផ្ទះនោះវិញផងដែរពេលចូលទៅដល់ពួកគេបានយកក្តារមួយសម្លឹកដើម្បីដាក់ឡើងទៅយកស្កររួចពួកគេក៏បានទម្លាក់ស្ករចុះមកក្រោមហើយមានមេក្រុមគេចាំទទួលខាងក្រោមផងដែរពេលទម្លាក់មកធ្វើឲ្យស្ករធ្លាក់កិនទៅលើគ្នាគេម្នាក់ផងដែររួចគេក៏បានរើខ្លួនបានវិញតបមកពួកគេក៏បានប្រើគ្នាគេដើម្បីជញ្ជូនស្ករយកទៅប៉ុន្តែពេលនោះចៃដន្យអីស្រាប់តែពួកស្រមោចក្រហមមកដល់មកនៅក្នុងពេលនោះរួចក៏បានសម្លុតយកស្ករពីពួកគេតែម្ដងធ្វើឲ្យពួកគេនឹងភ័យក៏នាំគ្នារត់ទៅឡើងលើកាំដើមមួយដែលនៅជិតនោះគឺមានបន្ទប់របស់2នាក់គ្រាន់តែរៀបចំអីវ៉ាន់ដើម្បីដឹកទៅក្រៅប្រទេសផងដែរធ្វើឲ្យស្រមោចខ្មៅយើងតផ្លូវក៏លោតចុះទៅក្រោមក៏ចូលក្នុងឡានរបស់បរិះ2នាក់នោះរួចគេក៏បានឡើងទៅទុំលើស្គុតមួយរួចក៏ជិះស្គុតនោះធ្លាក់មកកិនទៅលើពួកស្រមោចក្រហមផងដែររួចស្គុតនោះក៏បានបោលទៅមុខបុកជើងទៅលើបរិះ2នាក់នោះផងដែរលុះក្រោយមកទីស្រមោចខ្មៅក៏បានឡើងទុំនៅលើព្រីមួយនៅលើបន្ទប់នោះធ្វើឲ្យពួកស្រមោចក្រហមជាច្រើននោះគឺតាមដេញគេផងដែរធ្វើឲ្យគេនឹងភ័យយ៉ាងមែនទែនរួចគឺបានធ្វើសញ្ញាហៅពួកម៉ាក់គេឲ្យមកជួយភ្លាមនោះដែរធ្វើឲ្យសញ្ញានេះបានចាយទៅដល់អណ្ដើកមាសនិងប្រពន្ធកូនគេកំពុងដេករួចគេក៏បានឡើងដើម្បីហៅមកជួយមិត្តភ័ក្តិរបស់គេផងដែររីឯកូនអណ្ដើកមាសដែលជាអាពៅក៏បានហៅមកតាមឪពុករបស់គាត់ដែររីឯក្នុងផ្ទះនេះវិញពួកសម័យក្រហមបានវាឡើងតាមព្រីធ្វើឲ្យព្រីធ្ងន់នឹងធ្លាក់មកទាំងអស់គ្នាចំណែកឯសម័យខ្មៅក៏បានតោងនៅតែងតាំងនៅលើអំពូលនោះផងដែរភ្លាមនោះដែរធ្វើឲ្យអណ្ដើកមាសរបស់យើងក៏បានហៅទៅដល់នោះភ្លាមដែរក៏បានហៅទៅជួយគេបានសម្រេចប៉ុន្តែចៃដន្យអីពួកសម័យក្រហមក៏បានចុះមកចាប់ជើងពួកគេជាប់រួចក៏បានទាញគ្នាទៅវិញទៅមកខណៈនោះដែរកូនពៅរបស់គេក៏បានហៅទៅដល់ទីនោះផងដែរគេក៏បានជួយទាញឪពុករបស់គេរួចក៏របូតធ្វើឲ្យអំពូលនោះទៀតឲ្យវិញបុកពួកគេធ្លាក់ទៅក្រោមអស់រលីងចំណែកគេក៏ចូលក្នុងឡានមួយធ្វើឲ្យប្រោះនោះនឹងលើកឡានយកទៅដាក់នៅក្នុងឡានដូចបញ្ចេះតែគេក៏លេចមើលឃើញគេក៏បានហៅចូលទៅក្នុងឡានជាមួយកូនរបស់គេផងដែរពេលដែលធ្វើដំណើរទៅគេបានជប់ដាក់អីវ៉ាន់តាមផ្លូវផងដែរភ្លាមនោះដែរគេបានលើកកូនគេចូលទៅក្នុងប៉ុន្តែគេហៅទៅមិនទាន់ក៏បិទទ្វារជាប់ខណៈនោះដែរក៏មានសត្វកន្លាតមួយក៏បាននាំផ្លូវគេដើម្បីទៅរកកូនរបស់គេប៉ុន្តែកូនរបស់គេត្រូវបានគេបញ្ជូនឡើងទៅលើយន្តហោះបាត់រួចទៅហើយតបមកគាត់ក៏បានប្រើ
ប់អណ្ដើកមាសឲ្យហើរចូលទៅក្នុងយន្តហោះខ្សែម្ដងទៅដើម្បីទៅតាមកូនតមកយន្តហោះក៏បានហោះទៅដល់កោះមួយដែលមានបរិសម្នាក់កំពុងតែអង្គុយយកអីវ៉ាន់របស់គេផងដែរពេលយន្តហោះចុះមកដល់គេក៏បានរៀបចំអីវ៉ាន់និងឡានថ្មនោះដាក់លើឡានរបស់ពួកគេដើម្បីធ្វើដំណើរទៅមុខទៀតព្រោះពួកគេក៏បានធ្វើដំណើរទៅតាមបរិសនោះដែរតែចៃដន្យវារលាក់ធ្វើឲ្យអណ្ដើកមាសធ្លាក់នៅលើទីនោះចំណែកកូនរបស់គេក៏បានបរិសនោះយកទៅឲ្យផ្ទះមួយនៅក្បែរនោះផងដែរតមកបរិសនោះបានយកកំបិតវះហ្នឹងក៏ធ្វើឲ្យគេនឹងអាចហើររួចចូលក្នុងព្រៃបាត់ក្នុងគណៈនោះផងដែរតែកូនគេបានផោមຕົកចំណាំដើម្បីឲ្យពួកគេតាមរកតាមស្នាមផោមនោះផងដែររីឯឪពុកអណ្ដើកមាសក៏បានធ្វើដំណើរទៅឆ្នេរសមុទ្រគេបានជួបក្តាមសមុទ្ររួចបានមើលទឹកសមុទ្រព្រមទាំងឃើញក្តាមសមុទ្របានទៅលួចអាហាររបស់អ្នកទេសចរផងដែររីឯអ្នកទេសចរដេកក៏បានកិនលើដង្កូវរងាស់ធ្វើគាត់រងាស់យ៉ាងខ្លាំងគាត់ក៏រត់ទៅមួយទឹកសមុទ្រផងដែរលុះក្រោយមកអណ្ដើកមាសក៏បានធ្វើដំណើរតាមសមុទ្រនោះក៏បានជួបនឹងសម្ោចខ្មៅដែលកំពុងតែរដូងរួចពឹងគេឲ្យជួយធ្វើសញ្ញាទៅមុខទៀតសញ្ញានេះត្រូវបានបញ្ជូនបន្តគ្នាពីសម្ោចខ្មៅមួយទៅសម្ោចខ្មៅមួយរហូតទៅដល់ពេងចិនរហូតទៅដល់កន្លែងជាជំរុំរបស់ពួកសម្ោចខ្មៅផងដែរពេលទទួលបានដំណឹងភ្លាមសម្ោចខ្មៅនៅម្សុកគេបានចុះទៅខាងក្រៅដើម្បីជួបអ្នកប្រាជ្ញសម្ោចខ្មៅរបស់គេនៅខាងក្រៅរួចក៏បានសួរទៅអ្នកប្រាជ្ញនោះអំពីគោលដៅឬក៏កន្លែងដែលពួកគេរស់នៅគេនឹងទៅជួយពេលនោះដែរធ្វើឲ្យអ្នកប្រាជ្ញនឹងជួយគេបានសម្រេចរួចគេក៏បានធ្វើសញ្ញាប្រាប់ទៅពួកគេវិញថាគាត់នឹងទៅជួយក្នុងពេលឆាប់ៗនេះរីឯសម្ោចខ្មៅក៏ទទួលបានរួចក៏គេធ្វើដំណើរទៅមុខទៀតចំណែកឯសម្ោចខ្មៅពេលបានព័ត៌មានភ្លាមគេនៅម្សុកគេក៏បានធ្វើដំណើរទៅរកពីងពីងដែលជាមិត្តភ័ក្តិដើម្បីឲ្យពីងពីងនឹងជួយរំយោបាយទៅជួយពួកគេបន្ទាប់មកពីងពីងក៏បាននាំគេទៅយកសំពៅមួយដែលយកពេទ្យប៉ោងធ្វើជាឆាត់យោងដើម្បីធ្វើដំណើរទៅក្នុងគណៈនោះតែម្ដងធ្វើឲ្យពួកគេទាំងពីរធ្វើដំណើរឆ្លងកាត់សមុទ្រឬក៏ព្រៃភ្នំជាច្រើនហើយពួកគេក៏ធ្វើដំណើរបន្តទៅមុខទៀតដើម្បីរកទីតាំងទៅជួបអណ្ដើកមាសនិងជួយកូនអណ្ដើកមាសរបស់ពួកម៉ាក់របស់គេនៅក្នុងគណៈនេះតែម្ដងចំណែកកូនអណ្ដើកមាសគេបានមកទុំលើកំដៅសេះស្មានតែដើមឈើពេលនោះគេក៏ភ្ញាក់រត់ទៅក៏បុកនឹងក្អែបថែមទៀតពេលរត់ទៅមុខគេក៏បានទុំលើផ្កាធ្វើឲ្យផ្កាក្តៅគេជាប់ប៉ុន្តែធ្វើឲ្យគេផោមមកសុយធ្វើឲ្យផ្កាហ្នឹងខ្ជាក់គេចេញរួចពីនោះផងដែរតែពេលធ្វើដំណើរទៅមុខក៏បានជួបនឹងកណ្ដោផ្សេះទៀតធ្វើឲ្យកណ្ដោផ្សេះដេញគេចុះដេញឡើងបុកដើមឈើធ្លាក់ទៅក្រោមគេនឹងអត់តែស្បាយពេកមើលមុខធ្វើឲ្យគេនឹងបុកដុំថ្មមួយធ្លាក់ចូលក្នុងរូបពីងពីងផងដែរខណៈដែលគេធ្លាក់ទៅគេក៏បានជួបជាមួយនឹងសម្បុកពីងពីងព្រមទាំងសត្វមួយចំនួនក៏ជាប់ផងដែរធ្វើឲ្យគេបរះយ៉ាងខ្លាំងប៉ុន្តែប្រាំរួចធ្វើឲ្យផ្អែលទៅលើមេគេថែមទៀតផងធ្វើឲ្យពីងពីងនោះភ្ញាក់ពីដំណេកបាទយាយពីឪពុករបស់គេក៏បានធ្វើដំណើរតាមសញ្ញាដែលកូនផោមដើម្បីឲ្យគាត់នឹងធ្វើដំណើរតាមនោះផងដែរហើយពីងពីងក៏មានចិត្តស្បាយរីករាយមែនតើពេលភ្ញាក់ឡើងដែលកូនចំណៃច្រើននៅក្នុងសម្បុកគេរៀបនឹងសម្រាប់ពួកគេធ្វើជាអាហារហើយធ្វើឲ្យពីងពីងដែលជាឪពុកមកទម្លាក់ដុំថ្មចំពួកគេធ្វើឲ្យពួកគេនឹងរហែកសម្បុកធ្លាក់ទៅក្រោមទាំងអស់គ្នានៅក្នុងការនោះតែម្ដងទៅធ្វើឲ្យសត្វទាំងអស់នេះរួចខ្លួនធ្លាក់ទៅក្រោមរួមទាំងកូនអណ្ដើកស្រីមួយផងដែរហើយកូនអណ្ដើកមាសត្រូវត្រឡប់ធ្វើឪពុកនិងស្រីអណ្ដើកមាសនឹងពំយកនៅខាងក្រៅរូងបាត់ទៅរួចគេទាំងពីរនាក់ក៏បានចូលមកទាញយកដង្កូវរមាស់ទៅក្រៅផងដែរធ្វើឲ្យពួកគេមានសុវត្ថិភាពតបមកពួកគេក៏បាននាំកូនអណ្ដើកមាសដែលស្លាប់នឹងដើម្បីធ្វើដំណើរទៅទីលំនៅរបស់កូនអណ្ដើកមាសស្រីផងដែរដែលនៅទីនោះគឺសម្បូរទៅដោយអណ្ដើកមាសយ៉ាងច្រើនពួកគេក៏បានធ្វើដំណើរទៅដល់ត្រូវបានការស្វាគមន៍យ៉ាងច្រើនពីពួកអណ្ដើកមាសទាំងនោះរួចគឺយកកូនអណ្ដើកមាសទៅដាក់នៅក្នុងរូងមួយបន្ទាប់មកឪពុករបស់គេបានចេញទៅក្រៅហើយក្រុមអណ្ដើកមាសគេបានធ្វើពិធីបន់ស្រន់ដល់កូនអណ្ដើកមាសឆាប់ទាំងខ្លួនផងដែរនិយាយពីឪអណ្ដើកមាសគេចេញទៅឲ្យពួកសម្ោចខ្មៅធ្វើសញ្ញាទៅមិត្តភ័ក្តិរបស់គេថែមទៀតផងប៉ុន្តែមិត្តភ័ក្តិរបស់គេនៅពេលនេះកំពុងតែមានព្យុះភ្លៀងយ៉ាងខ្លាំងនៅលើវេហានឹងធ្វើឲ្យគាត់ទាំងពីរនាក់ហ្នឹងគឺត្រូវខ្យល់ត្រូវភ្លៀងត្រូវរន្ទះផងដែរភ្លៀងនោះដែរធ្វើឲ្យរន្ទះបាញ់ត្រូវពេទ្យប៉ោងរបស់ពួកគេធ្វើឲ្យពេទ្យប៉ោងបែកអស់សម្រាប់ពួកគេផ្លុំដាក់មិនទាន់ទេធ្វើឲ្យសំពៅនោះធ្លាក់ចូលក្នុងសមុទ្របាត់ទៅរួចបន្ទាប់មកពួកគេក៏បានដិតអំពូលនៅក្នុងសំពៅនោះឲ្យភ្លឺផងដែរចៃដន្យអីធ្វើឲ្យសំពៅនោះធ្លុះធ្លាយលិចក្នុងនោះផងដែរបន្ទាប់មកគឺមានត្រីឆ្លាមមួយវាមកក៏បានតបាក់ពួកគេចូលក្នុងពោះបន្ទាប់មកពួកគេក៏រស់នៅក្នុងពោះត្រីឆ្លាមនោះតែម្ដងទៅនិយាយពីកូនអណ្ដើកមាសព្រមឡើងគេក៏បានតាំងខ្លួនវិញផងដែរធ្វើឲ្យគេទាំងពីរមានចាប់ចិត្តស្រឡាញ់គ្នាផងដែរនៅក្នុងគណៈនេះពេលដែលគេតាំងខ្លួនឡើងវិញបន្ទាប់មកពួកញាតិគេក៏បានមកមើលរួចពួកគេក៏បានហើរទៅលេងកំសាន្តនៅតាមឆ្នេរសមុទ្រផងដែររួចគេក៏ត្រឡប់មកវិញកូនអណ្ដើកមាសក៏បាននិយាយរឿងរ៉ាវរបស់គេនឹងប្រាប់ទៅដល់សាច់ញាតិកូនអណ្ដើកមាសយ៉ាងសប្បាយរីករាយបន្ទាប់មកព្រឹកឡើងពួកគេក៏បានទៅលេងនៅច្រាំងសមុទ្របន្ទាប់មកគេរើសបាត់ដូងមួយរួចគេបានហើរលើកទម្លាក់ដូងនោះបែកចេញជាគ្នាហើយពួកគេក៏បានយកសាច់ដូងនោះចែកគ្នាហូបយ៉ាងសប្បាយ
យរីករាយនៅពេលថ្ងៃរំលឹកឬឯមិត្តភ័ក្តិរបស់គេនៅក្នុងមាត់ត្រីឆ្លាមបានចាក់បាសយ៉ាងលឺយ៉ាងខ្លាំងធ្វើឲ្យត្រីឆ្លាមទ្រាំមិនបានក៏ខ្ជាក់ពួកគេចេញមកវិញធ្វើឲ្យពួកគេនឹងធ្វើដំណើររួចខ្លួននៅក្នុងថ្នាក់នោះដែរចំណែកនៅលើច្រាំងនេះស្រាប់តែមានក្រុមវិស្វករមួយក្រុមបានយកម៉ូទ័រអាចឈើមកអាផងដែរធ្វើឲ្យឮសំឡេងដល់ក្រុមអណ្ដើកមាសពួកគេក៏ផ្អើលមកមើលស្រាប់តែឃើញពួកគេកំពុងធ្វើសកម្មភាពកាប់បំផ្លាញត្រីនៅទីនោះផងដែររួចពួកគេក៏បានឲ្យឪអណ្ដើកមាសហើរទៅស៊ើបការអំពីរឿងរ៉ាវទាំងឡាយដែលកើតមានឡើងចំពោះបញ្ហានេះឪម៉ើកមាសក៏បានហើរទៅមើលកន្លងជុំវិញហ្នឹងក៏សន្និដ្ឋានថាពួកនេះប្រហែលជាមកធ្វើទីសតឬក៏ផ្ទះសន្តៈថាគារអ្វីមួយរួចគាត់ក៏បាននឹកឃើញទៅដល់ដង្កូវរមាស់អញ្ចឹងហើយគេមានទីសាស្ត្រមួយដើម្បីមកបំផ្លាញពួកនេះឬក៏ដេញពួកនេះដោយប្រើដង្កូវរមាស់តើមកពួកគេបានហើរទៅកន្លែងវិញហើយក៏ពិភាក្សាគ្នាដើម្បីរកវិធីសាស្ត្រឬក៏វិធីអ្វីដើម្បីតាក់ទងទៅក្រុមដង្កូវរមាស់ឲ្យមកជួយបន្ទាប់មកពួកគេក៏បានជប់នៅទីនោះបន្ទាប់មកឪអណ្ដើកមាសក៏បានចេញដំណើរមកដោយទុកកូនគេនៅទីនោះពេលមកដល់ព្រៃមួយគេបានជួបនឹងកណ្ដូបសេះបន្ទាប់មកនោះមួយសបកមកកណ្ដូបសេះក៏បានចាប់ជាប់បន្ទាប់មកចៃតានេះស្រាប់តែកូនបើគេទៅជួយតាមក្រោយបានសម្រេចរួចក៏នាំឪពុកកូននឹងរត់សម្ដៅមកកាន់មាត់សមុទ្រប៉ុន្តែពួកគេត្រូវបានពួកនឹងគឺដេញតាមក្រោយរហូតរួចក៏ពាត់ជាប់នៅឯមាត់សមុទ្រនោះតែម្ដងពេលគេកំពុងតែភ័យនឹងស្រាប់តែក្រុមរបស់គេដែលជាមិត្តភ័ក្តិជិះសំពៅក៏បានមកដល់ទីនោះភ្លាមដែរធ្វើឲ្យពួកគេនឹងហៅពួកគេទាំងពីរឡើងជិះលើសំពៅរួចក៏បានបើកសំពៅកិច្ចពីទីនោះបានសម្រេចរួចពួកគេក៏បានថ្លែងអំណរគុណដល់មិត្តភ័ក្តិដែលបានមកជួយគេទាន់ពេលវេលារួចអណ្ដើកមាសទាំងពីរក៏បានឲ្យមិត្តភ័ក្តិរបស់គេជួនទៅក្រុមដង្កូវរមាស់ផងដែរពេលធ្វើដំណើរទៅកាត់ព្រៃពួកគេក៏បានទៅដល់សំបុករបស់ដង្កូវរមាស់ធ្វើឲ្យពួកគេម្នាក់ៗហ្នឹងគឺព្រឺខ្លួនឲ្យហើយពួកគេសិតតែដង្កូវខាប់ដូចទៅគ្រឿងចឹងគ្រានោះដែរមេក្រុមរបស់ដង្កូវរមាស់ក៏បានជួបជាមួយអណ្ដើកមាសរួចក៏បាននាំគេទៅជួបជាមួយមេកន្ទ្រាញរបស់គេទៅមកមេកន្ទ្រាញរបស់គេបានប្រើញាណពិសេសដាក់នៅលើក្បាលរបស់អណ្ដើកមាសធ្វើឲ្យគាត់បានដឹងរឿងរ៉ាវទាំងអស់របស់ពួកគេពីអតីតកាលរួចគាត់ក៏បានយកព្រមឲ្យក្រុមដង្កូវរមាស់ទៅជួយពួកគេផងដែរនៅក្នុងគណៈលោកក្រុមដង្កូវរមាស់មកដល់ក៏បានទុំលើដៃវិស្វករម្នាក់ទៅមកគេក៏បានបន្ទាត់ចេញធ្វើឲ្យក្រុមដង្កូវរមាស់ជាច្រើនបានបាញ់ជាតិគេហៅថារមាស់មកលើពួកគេហ្នឹងធ្វើឲ្យពួកគេរមាស់ពេញខ្លួនពួកគេក៏ផ្អែលមកមើលរួចក៏បាននាំគ្នាចាក់ចេញពីតំបន់នោះដោយព្រមទាំងដាក់ផ្លាកសញ្ញាសម្គាល់ផងដែរបើពួកគេហ្នឹងគឺលែងអភិវឌ្ឍនៅទីនោះតែម្ដងបន្ទាប់មកពួកគេហ្នឹងក៏បានចេញទៅវិញធ្វើឲ្យក្រុមរបស់ពួកអណ្ដើកមាសក៏បានថ្លែងមកគុណយ៉ាងច្រើនដល់ពួកគេផងដែរលោកថ្ងៃស្អែកឡើងពីអ្នកឪកូនក៏បានទៅលាគ្នាជាមួយនឹងក្រុមអណ្ដើកមាសមួយទៀតធ្វើឲ្យគេទាំងពីរស្រឡាញ់គ្នាមានចិត្តអាឡ័យគ្នាមែនតើបន្ទាប់មកគេក៏បានធ្វើដំណើរទៅធ្វើឲ្យកូនស្រីអណ្ដើកមាសហ្នឹងរត់ទៅយំនៅលើដើមឈើផងដែរពេលធ្វើដំណើរមកស្មោះខ្មៅបានយកដូងមួយយ៉ាងធំផ្ញើទៅមេរបស់គេផងដែរខណៈដែលពួកគេធ្វើដំណើរទៅណែឯឪពុកของកូនក៏បាននិយាយរៀបរាប់ប្រាប់កូនថាបើស្រឡាញ់គ្នាកូនអាចទៅជួបគេបានឪពុកមិនមកខំទេខណៈនោះដែរធ្វើឲ្យកូនអណ្ដើកមាសសប្បាយចិត្តមែនតើក៏ហើរទៅរកសង្សាររបស់គេវិញនៅក្នុងគណៈនោះផងដែរលុះក្រោយមកពួកគេក៏បានធ្វើដំណើរមកដល់ផ្ទះសមុទ្រខ្មៅក៏ឲ្យពួកគេចុះនៅទីនោះដើម្បីទៅជួបមេកន្ទ្រាញរបស់គេហើយពីពីងក៏បានទៅដល់ផ្ទះរបស់គេបន្ទាប់មកចុងក្រោយគឺអណ្ដើកមាសក៏បានធ្វើដំណើរជួបជុំប្រពន្ធកូនរបស់គេនៅក្នុងគណៈនោះផងដែរធ្វើពួកគេរស់នៅយ៉ាងសុខសាន្តរហូតមក